ានដែរឡើយកណាឡាយហើយអត់ណាស់តែពីអីនោះបងនេះសិនណាកាធោះហ្នឹងធៀបខ្លួនចឹងហើយyou
នេះហើយសាដើមទៀតមែនទេបើតតមកទៅហើយសុំទូទៅដល់តាវសុលាល្អអញ្ចឹងទៅចាំមើលតិចសិនខាត់មកវិញហើយដល់ទីបានហើយចាំតិចតែចាំទៅមកសុំភ័យតោះទៅពេលដល់ចង់ស្ដាប់មកហើយស្ដាប់បណ្ដាទៅតែញាមោតសភៈវៈតោរហតោសម្មាសម្ពុទ្ធសៈនមោតស្សៈភវតោរហតោសម្មាសម្ពុទ្ធេសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការព្រះជុំ3នៃព្រះត្រៃរតគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមដ៏ប្រសើរខ្ពង់ខ្ពស់លើលោកគ្រប់រតនៈឯណានេះមួយហើយស្មើដោយរតនៈទាំង3ពុំមានឡើយក៏សូមក្រាបថ្វាយបង្គំនមស្ការសម្តេចព្រះសង្ឃរាជទាំងពីរគណៈព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងទៀតថាដល់ក្រៃលែង
ក្រាបថ្វាយបង្គំនមស្ការព្រះអង្គគ្រូព្រះសាសនមុនីហឹមប៊ុនធឿនដែលជាព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងចេះថ្លាអំពីចម្ងាយដែលខណៈពេលនេះព្រះអង្គគ្រូកំពុងតែមានព្រះវត្តមាននៅវត្តមាននៅឯប្រទេសភូមាផងដែរក្រាបថ្វាយបង្គំនមស្ការព្រះអង្គគ្រូព្រះអនុប្រធានទាំង4ព្រះអង្គផងដែរគណៈដោយសេចក្តីគោរពកោតក្រែងចេះថ្លាក្រាបថ្វាយបង្គំនមស្ការព្រះគ្រូធម្មិចាព្រះធម្មិចាព្រះថេរានុថេរៈគ្រប់ព្រះអង្គគណៈដែលមានព្រះវត្តមាននៅក្នុងពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជាគណៈដោយសេចក្តីគោរពកោតក្រែងចេះថ្លាដល់ក្រៃលែងហើយមួយអន្លើក៏សូមចម្រើនពរដល់លោកយាយគ្រូលោកតាគ្រូនៅក្នុងពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយការរាប់អានជ្រះថ្លាផងដែរគណៈចម្រើនពរដល់លោកយាយលោកតាសិលវ័នសិលវតីញាតិញោមពុទ្ធបរិស័ទនៅសាធុសប្បុរសណាគ្រប់រូបទាំងអគណៈដោយការរាប់អានជ្រះថ្លាជាពិសេសនោះញាតិចម្រើនពរដល់មហាបាសិកាសុខអ៊ីមដែលជាពុទ្ធសាសនុបធម្មនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាគណៈដោយការរាប់អានជ្រះថ្លាក្នុងព្រះធម៌បងហ្នឹងហើយនៅក្នុងរាត្រីយប់នេះកម្មវិធីបដិបត្តិសមថកម្មដ្ឋានក៏ដូចជាវិបស្សនាកម្មដ្ឋានបងយើងក៏បានវិលមកណាបន្តទៀតហើយគណៈជួបនៅណាព្រះករណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទគណៈតាមពេលដែលយើងកំណត់ទុកគណៈជារៀងរាល់យប់ណាគឺចាប់ពីម៉ោង8ឬម៉ោង9ក្នុងរាត្រីយប់នេះក៏មានវត្តមានខ្ញុំគណៈអាត្មាភិបរដ្ឋធម្មវិជាឧបនៈមួយផងហើយក៏មានវត្តមានរូបយាយគ្រូធម្មវិជាហេងវីមួយរូបផងដែរបងដែរគណៈពេលនេះខ្ញុំគណៈអាត្មាភិបនិងលោកយាយគ្រូកំពុងតែមានប្រវត្តមាននិងវត្តមាននៅក្នុងបន្ទប់ផ្សាយនៃពុទ្ធមណ្ឌលនេះផ្ទាល់តែម្ដងគណៈហើយក្នុងរាត្រីយប់អ្នកដើមសប្តាហ៍នេះណាគឺញោមពុទ្ធបរិស័ទបានដឹងហើយថានៅកម្មវិធីគឺយើងតែងតែសម្ដែងពធហ្នឹងហើយណាយើងតែងតែសម្ដែងពធហើយថ្ងៃស្អែកបានយើងបើកប្រព័ន្ធទូរស័ព្ទលោកយាយគ្រូហ្នឹងហើយណាហើយពធដែលញាតិញោមបានស្ដាប់កន្លងមកណាគឺយើងតែងតែលើកពាក់ព័ន្ធជាមួយនៅក្នុងកិច្ចបដិបត្តិទៅលើណាការចម្រើនសមាធិបើក៏ដូចជាការចម្រើនវិបស្សនាបើក៏ដូចជាការសិក្សានៅក្នុងសិលណាហ្នឹងហើយញាតិញោមពុទ្ធបរិស័ទបានដឹងហើយណាថាយើងលើកអំពីការប្រតិបត្តិប្រធរណារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហ្នឹងហើយញាតិញោមណាហើយនៅក្នុងរាត្រីយប់នេះក៏យើងនឹងធ្វើការសម្ដែងជាបន្តបន្តទៀតដោយយើងអត់ទាន់លើកប្រធានតបថ្មីទេលោកគ្រូអព្រោះចាំចប់ពីដល់ហើយក៏ដូចកន្លងមកគឺយើងលើកក្នុងការដែលយើងនិយាយនៅក្នុងសិភៅសេនកថាសង្ខេបហើយក៏បានចប់ហើយលោកជ័យគ្រូបានសម្ដែងចប់ហើយអញ្ចឹងនៅក្នុងប្រធានតបថ្មីគឺយើងមិនទាន់លើកទេអញ្ចឹងក្នុងរាត្រីយប់នេះគឺយើងលើកអំពីបកណ្ណកធរហ្នឹងតាមអធិស្ឋានលោកយាយគ្រូដែលចង់យកមកចែកម្លែកញាតិញោមពុទ្ធបរិស័ទយ៉ាងណាយ៉ាងណាហ្នឹងក៏ទៅតាមការលើកឡើងរបស់លោកយាយគ្រូក៏ប៉ុន្តែមុនខ្ញុំគណៈអាត្មាភិបជូនកម្មវិធីនេះដល់លោកយាយគ្រូធម្មិចាដើម្បីសម្ដែងពធគណៈអាត្មាភិបក៏សូមជម្រាបប្រគេនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទឲ្យបានដឹងព្រោះថានៅក្នុងពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជាខែហ្នឹងគឺយើងបើក
បែបវិបស្សនាវគ្គខ្លីក៏ថាខែខែឥឡូវខែខែ10ខែក្រោយខែ11ខែ11គឺចាប់ពីថ្ងៃទី1ទៅហ្នឹងគឺថានឹងត្រូវសិក្សាវិបស្សនាវគ្គខ្លីហើយញាតិញោមការសិក្សារយៈពេលចំនួន7ថ្ងៃមិនប៉អាចរៀងរាល់ខែអញ្ចឹងចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី7ហើយញាតិញោមដែលធ្លាប់ចូលមករៀនហ្នឹងគឺដឹងហើយបងហើយញាតិញោមណាដែលមិនទាន់បានដឹងអញ្ចឹងទៅក៏ដឹងតំណឹងអញ្ចឹងទៅចេញលោខែក្រោយខែក្រោយតំណេអីចង់មករៀនគឺអាចចុះឈ្មោះរៀនបានចាំបងណានៅជាមួយគណៈកម្មការរបស់យើងអញ្ចឹងទៅណាដើម្បីសិក្សាវិបស្សនាវគ្គខ្លីនឹងឯងបងមកផ្នែកទៀតញាតិញោមការសិក្សាវិបស្សនាវគ្គខ្លីនេះទៀតសោប្រសិនបើញាតិញោមត្រូវចង់ជួយឧបត្ថម្ភណាលោកយាយគ្រូនៅក្នុងការសិក្សាវិបស្សនាវគ្គខ្លីក៏ញាតិញោមអាចជួយឧបត្ថម្ភបានដែរព្រោះគណៈកម្មការរបស់យើងរងចាំទទួលការចូលរួមណាជាមួយញាតិញោមពុទ្ធបរិស័ទព្រោះទាំងចង្ហាន់ទាំងបច្ច័យអីហ្នឹងក៏បានដែរដើម្បីយើងយកមកចាត់ចែងរៀបចំចង្ហាន់អីប្រគេនដល់សិក្ខាកាមទាំងឡាយដែលលោកសិក្សាវិបស្សនាវគ្គខ្លីបងឬក៏ញាតិញោមអាចមកជើញមកពុទ្ធមណ្ឌលនេះផ្ទាល់ក៏បានដែរបងអាចយកភេទជ្ជៈអីមកប្រគេនដល់ប្រសងក៏ដូចជាសិក្ខាកាមទាំងឡាយដែលលោកសិក្សាវិបស្សនាវគ្គខ្លីផ្ទាល់ខ្លួនឯងក៏បានដែរចាំបងប្អូនណាព្រោះកន្លងមកគឺយើងឃើញថាមានញាតិញោមខ្លះគាត់មានសទ្ធាគាត់អីជើញមកដល់ផ្ទាល់លោកយាយគ្រូនឹងហើយគាត់តែងតែយកភេទជ្ជៈឬក៏យកអីមកប្រទានប្រសងចឹងទៅក៏នឹងហើយញាតិញោមអញ្ចឹងណាអញ្ចឹងនេះគឺជាដំណឹងមួយដែលខ្ញុំកណាអាត្មាភាពប្រគេននឹងជម្រាបឲ្យញាតិញោមបានដឹងប៉ុណ្ណឹងណានៅកិច្ចការនៅក្នុងពុទ្ធមណ្ឌលដែលយើងនឹងត្រូវបើកវគ្គសិក្សាវិបស្សនាវគ្គខ្លីញាតិញោមអាចដើម្បីអញ្ជើញមកចូលរៀនបានចុះឈ្មោះជាមួយគណៈកម្មការហើយម្យ៉ាងទៀតញាតិញោមក៏អាចដើម្បីជួយណាឧបត្ថម្ភទំនុកបម្រុងសិក្ខាកាមដែលសិក្សាវិបស្សនាវគ្គខ្លីនេះក៏បានដែរបងហើយតាក់ទងជាមួយគណៈកម្មការបងឥឡូវនេះខ្ញុំគណៈអាត្មាភាពលើកឡើងប៉ុណ្ណេះហើយជូនកម្មវិធីនេះដល់លោកយាយគ្រូតែម្ដងដើម្បីធ្វើការសម្ដែងបទធម៌បងសូមអញ្ជើញបងគណៈខ្ញុំគណៈនាងខ្ញុំសូមថ្វាយបង្គំព្រះអង្គម្ចាស់ទាំងពីរព្រះអង្គនៅក្នុងបន្ទប់សាយជាទីគោរពជាទីសក្ការៈដល់ក្រុមពូ Hello ជាបឋមនាងខ្ញុំគណៈសូមលើកហាត់អបិន្ទនអមតុនបនគុណថ្វាយបង្គំមសការចំពោះប្រជុំ3នៃព្រះត្រៃរតមានគុណពុរតនៈបឋមរតនៈប្រសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមខ្ពង់ខ្ពស់មិនមានរតនៈឯណាព្រឹកទំស្មើនរតនៈទាំង3បានឡើយសូមនាមសការក្រាបថ្វាយបង្គំដល់ព្រះអម្ចាស់គ្រូបឋមវិបស្សនាសមន្ធឿនកិត្តធម្មោជាទីគោរពជាទីសការៈដងខ្ពង់ខ្ពស់នៃនាងខ្ញុំកណាសូមក្រាបថ្វាយបង្គំនាមសការចំពោះព្រះអម្ចាស់គ្រូព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាចក្រកម្ពុជាជាទីគោរពជាទីសក្ការៈអគង្គខ្ពស់និងជាទីកោតក្រែងដល់ក្រៃលែងនមស្ការក្រាបថ្វាយបង្គំដល់ព្រះអម្ចាស់គ្រូអនុប្រធានគ្រប់គ្រប់ព្រះអង្គនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពជាទីសក្ការៈជំរាបសួរដល់មហាបាសកាសុខអ៊ីមជាទីរាប់អានដល់ពុកពូព្រមទាំងលោកយាយសិលលោកយាយសិលបតីលោកតាសិលវ័នឧបាសកឧបាសិកាទាយុទាយិកាទាំងអស់គ្រប់ខេត្តក្រុងនេះណាមជ្ឈមណ្ឌលនានាក៏ដូចជានៅក្នុងប្រទេសនិងក្រៅប្រទេសជាទីរាប់អាននៃនាងខ្ញុំកណ្ណានិង
តាមបណ្ដាញ Facebook សូមកថ្វាយអង្គមសការដល់ព្រះអង្គចាស់គ្រប់ព្រះអង្គនិងជីវិតសួរដល់ញាតិញោមពុទ្ធបរិស័ទទាំងប្រទេសក្រៅប្រទេសនិងក្នុងប្រទេសដែលបានសម្ដាប់នៅពោវឈូផ្សាយចេញពីពុទ្ធមណ្ឌលវិបស្សនាធរៈជារៀងរាល់រាត្រីនេះក៏សូមឲ្យបុណ្យកុសលទាំងអស់នៅរដូវកឋិននេះដល់ញាតិញោមបានសុខចម្រើនគ្រប់ប្រការទាំងអស់ចឹងនេះខ្ញុំកាលណាមុននឹងសម្ដែងអំពីការបរិបត្តិនៅក្នុងកិច្ចបរិបត្តិក៏សូមលើកឡើងពីការដែលយើងការកើតមកជាមនុស្សម្នាក់ម្នាក់ដែលបំពេញនូវបុណ្យកុសលក្នុងរដូវនេះឬក៏បច្ចុប្បន្នកាលនេះដែលយើងកំពុងតែដង្ហែនៅបុណ្យអង្គធិនរាល់ថ្ងៃទេណាគ្រប់ទីទាំងអស់មិនថាប្រទេសកម្ពុជាឬក៏ប្រទេសមានន័យទេទេណាតែងតាមរដូវកាលជានិច្ចខំបំពេញនូវបុណ្យកុសលយ៉ាងច្រើនទៅទីបំផុតហើយនឹងជាបុគ្គលដែលធ្វើនៅប្រយោជន៍ចំពោះព្រះពុទ្ធសាសនាចំពោះការឧបត្ថម្ភគាំទ្រដល់សាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូរៀងចាស់នេះគឺព្រះអង្គបានសម្ដែងថាការបំពេញនូវប្រយោជន៍ទាំងអស់នោះដូចជាសិលសមាធិបញ្ញាឬមួយក៏ទៀនណែឬមួយក៏ញាតិញោមពុទ្ធបរិស័ទមួយចំនួនលោកបានមានសទ្ធាជ្រះថ្លាមុតមាំក្នុងពុទ្ធសាសនានឹងគឺកម្ររកបានណាស់ទេណាបុគ្គលដែលគូដែលព្រះអង្គបានការដែលយើងបានមកបដិសន្ធិជាមនុស្សបាននាំយកមកយកនៅឧបនិស័យនៃបុណ្យកុសលដ៏ច្រើនដែលអាចបំពេញធ្វើបន្ថែមបានក្នុងកំណត់ជាមនុស្សជាបច្ចុប្បន្ននេះក្នុងបច្ចុប្បន្នជាតិនេះគឺជាកំណត់ដែលកើតមកអំពីប្រយោជន៍មិនមែនដូចជាកំណត់សัตว์ក្នុងអបាយភូមិឡើយទៀតមានស្ភពសំណាងខ្លាំងណាស់តែបានធ្វើនៅកុសលរាល់ពេលរាល់ថ្ងៃទាំងការស្ដាប់ព្រះធម៌ជាដើមដែលត្រូវដូចជាសัตว์នៅក្នុងអបាយភូមិនរកប្រែតអីជាដើមអញ្ចឹងទៀតណាព្រះអង្គចង់សម្ដែងអញ្ចឹងដែលត្រូវបិទបាំងនៅឧបនិស័យនៃបុណ្យកុសលគឺពុំអាចបំពេញឲ្យសម្បូរបាននៅក្នុងកំណត់ដូចនេះឡើយអញ្ចឹងបុគ្គលម្នាក់ម្នាក់ឬយោគីវិចរបាសកបាសិកាគូពិចារណាអំពីចិត្តកំណើតនៅត្រង់កន្លែងដែលសំខាន់ពិសេសជាងសัตว์ក្នុងអបាយធ្លាក់ទៅនរកប្រែតជាដើមគឺអាចមានស្មារតីនិងឱកាសទីណាឱកាសពេលវេលាធ្វើប្រយោជន៍បានសូមកុំឲ្យមានឱកាសនេះពេលវេលានេះកន្លងហួសទៅទៅទេឡើយទៀតគូកបីបំពេញធ្វើនៅប្រយោជន៍គឺបុណ្យកុសលគ្រប់យ៉ាងដែលអាចធ្វើបានដោយសេចក្តីព្យាយាមទេណាដោយសេចក្តីព្យាយាមសូមឲ្យកុសលធម៌នៅជានិច្ចក្នុងសន្តានចិត្តចំពោះយោគីវិចរទាំងអស់ចំពោះពុទ្ធបរិស័ទពុទ្ធបរិស័ទទាំងអស់ចំពោះឧបាសកឧបាសិកាទីយុតិការទាំងអស់ដែលបានជ្រាបនៅអំពើល្អនិងអំពើអាក្រក់របស់មនុស្សយើងដែលកំពុងតែស្ថិតនៅក្នុងឋាននេះឋានមនុស្សលោកយើងទៀតហ្នឹងកំពុងតែឆ្លងកាត់នៅអវ័យខ្លះតទៅទៀតអញ្ចឹងក៏សល់គ្រប់យ៉ាងដែលអាចធ្វើបានដោយសេចក្តីព្យាយាមព្រះអង្គថាកុំឲ្យចោលទេណាសូមឲ្យកុសលធម៌នោះនៅជានិច្ចក្នុងសន្តានចិត្តយើងដោយសារការដែលយើងបានគោរពបានស្ដាប់នៅព្រះសទ្ធមជានិច្ចជាកាលបានបដិបត្តិនេះហើយដែលជាការបំពេញនូវកុសលដោយកាយដោយចិត្តដោយវិចារទៀតអញ្ចឹងការស្ដាប់នៅព្រះធម៌ដូចជាញាតិញោមពុទ្ធបរិស័ទគុណការជាម្ចាស់គ្រប់អង្គពួនស្ដាប់រាល់រាត្រីហ្នឹង
ការស្ដាប់នៅបឋមគឺជាការមួយទួលមានចិត្តដើម្បីឲ្យចេះទទួលយកនៅបញ្ញាតាមរយៈនៃការស្ដាប់ទីណាហៅថាសតវយបញ្ញាបញ្ញានេះជាប្រតិធមជាប្រតិពិសេសសម្រាប់បំភ្លឺលោកកំចាត់នៅភាពងងឹតគឺអវិជ្ជាគឺអវិជ្ជាដូច្នេះពុទ្ធបរិស័ទឧបាសកឧបាសិកាទាំងអស់គួរយកចិត្តទុកដាក់ស្ដាប់នៅព្រះធម៌ដោយសេចក្តីគោរពទេណាដោយសេចក្តីគោរពយកការស្ដាប់និងការបដិបត្តិនៅព្រះធម៌ជាអធិបតីនៅក្នុងជីវិតចឹងបុគ្គលក្នុងលោកនេះសម្បីតែប្រព្រឹត្តនៅអាក្រក់មកលើយើងប៉ុណ្ណាក៏ដោយទៀតក៏មិនមែនអាចនាំយកនូវជាតិយ៉ាងណានូវជាតិកំណើតមកប្រគល់ឲ្យយើងបានឡើយប៉ុន្តែខ្លួនយើងដែលអ្នកល្ងងទេណាអ្នកល្ងងហើយឬក៏អ្នកដែលមានអវិជ្ជាក្របសកត់នេះឯងដែលតែងតែនាំយកនូវជាតិទុកជ្រាបជាតិទុកទុកមរណៈទុកមកសម្រាប់ឲ្យខ្លួនឯងប្រគល់ឲ្យខ្លួនឯងដូច្នេះខ្លួនឯងហ្នឹងដែលល្ងងមានអវិជ្ជានឹងហើយដែលជាកំពូលសត្រូវរបស់ខ្លួនយើងទេណានាំមកនៅទុកសពគ្រប់ប្រការកាលដែលបានមានជាតិកំណើតហើយនោះត្រូវតែជួបអ្វីខ្លះណាចាប់បដិសន្ធិមកកើតជារូបវ័យទារករហូតដល់មកវ័យធំរៀនសូត្រចេះដឹងរហូតដល់វ័យកណ្ដាលវ័យចាស់វ័យជរាមានគ្រប់ស្ថានទាំងអស់ទៀតត្រូវទូលមានចិត្តឲ្យតាំងនៅក្នុងការស្ដាប់ព្រះធម៌ដោយគោរពត្រូវចាំជានិច្ចថាតើតើមានព្រះសម្មាសម្ពុទ្ធទេណាបានត្រាស់ទើបមានព្រះធម៌កើតឡើងដូច្នេះព្រះធម៌ជារបស់ក្រហៅពេញក្រទៀតហៅសែនពេញក្រប៉ុន្តែនេះជាភពសំណាងណាស់ដែលញញោមពុទ្ធបរិស័ទឧបាសកឧបាសិកាឬយោគីវិចរមួយចំនួននៃលោកមានសទ្ធាទទួលយកនៅរស្មីនៃព្រះធម៌ក្នុងសម័យពុទ្ធកាលមហោត្រក្នុងបច្ចុប្បន្នកាលនេះណាព្រះអង្គប្រៀបធៀបថាដូចជាភ្លៀងមាសភ្លៀងប្រាក់ដែលធ្លាក់កើលើផែនដីមិនស្មើនឹងការសម្ដែងនៅព្រះធម៌របស់ព្រះអរិយបុគ្គលឡើយចឹងភ្លៀងព្រះធម៌ទើបបុគ្គលអាចសាបព្រោះពូជសធានេះណាធ្វើស្រែដោយមានអមតៈជាផលបានចឹងការសម្ដែងនៅព្រះធម៌គឺជាការដែលប្រដៅចិត្តការដែលប្រដៅចិត្តមួយផ្នែកទៀតយ៉ាងសំខាន់ព្រោះថាអាចបុគ្គលឲ្យនឹងការចេះដឹងទេណាចេះដឹងដល់អ្នកដល់ខ្លួនយើងដែលអ្នកមានបញ្ញានិងអ្នកដតីទាំងការចេះដឹងនេះជារបស់ដែលមានតម្លៃណាស់កាត់ថ្លៃប្រមាណឡើយទៀតដូច្នេះអ្នកដែលសំដែងព្រះធម៌ក្តីនេះដែលជាធម្មកថាប្រសងក្តីកុហកក្តីទៀតណាជាធម្មចារក្តីនេះក៏ត្រូវតាំងចិត្តចេតនាត្រូវតាំងចិត្តចេតនាសំដែងនៅព្រះធម៌ដែលផុសចេញពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏មានប្រពុទ្ធដីកានៅក្នុងគម្ពីរបត្រៃបិដកទាំងអភិធម្មទាំងវិន័យទាំងប្រសូតទៅតាំងចិត្តចេតនាដោយដល់ការដែលយើងមានមេត្តាពិតណាទេណាដែលព្រះអង្គមានមេត្តាលើសត្វលោកទាំងអស់ដោយសារការស្ដាប់ហើយក៏បានបដិបត្តិសម្រាប់ជាព្រះរហន្តទៅព្រះនិព្វានអស់រាប់ម៉ឺនរាប់កែតរាប់សែនកោតអង្គទៅតែនៅក្នុងសម័យបច្ចុប្បន្ននេះព្រះអង្គថាអ្នកដែលយើងកើតមកជាមនុស្សនឹងគឺមានវាសនាខ្លាំងណាស់តន់សាសនារបស់ព្រះអង្គដែលបានជួបនឹងព្រះធម៌ដែលបានជួបនឹងសាវករបស់ព្រះសម្មាសម្ពុទ្ធគឺព្រះសង្ឃជាដើមអញ្ចឹងត្រូវមានការតាំងចិត្តដោយក្តីមេត្តាពិតដើម្បីឲ្យអ្នកស្ដាប់នឹងបាននៅប្រយោជន៍ទៀតបាននៅព្រះធម៌ជាអមតៈអញ្ចឹងការសម្ដែងព្រះធម៌គឺការឲ្យទានដល់ប្រសើរណាស់ខ្ពង់ខ្ពស់
ពុទ្ធាចារ្យឲ្យនៅកុសលធម៌ដល់អ្នកស្ដាប់អញ្ចឹងអ្នកស្ដាប់ធម៌បានបុណ្យច្រើនចម្រើនកុសលព្រោះជ្រះថ្លានឹងព្រះធម៌ដែលដោយជំនឿទេណាដោយជំនឿជឿបានបុណ្យច្រើនកុសលព្រោះជ្រះថ្លានឹងព្រះធម៌ដោយជំនឿត្រឹមត្រូវនេះណាត្រឹមត្រូវក្នុងព្រះធម៌ថាអាចនឹងដឹកនាំសត្វលោកឲ្យរួចផុតចាកអំពីសេចក្តីទុក្ខបានហើយធ្វើឲ្យអ្នកស្ដាប់ធម៌នឹងរលឹកឃើញនៅព្រះគុណទៀតនៃព្រះសម្មាសម្ពុទ្ធរឿយរឿយទៀតផងនេះអញ្ចឹងអ្នកស្ដាប់ធម៌រមែងមានការយល់ដឹងយ៉ាងច្រើនត្រូវហើយត្រឹមត្រូវចំពោះព្រះសង្សារវៈរបស់ព្រះដ៏មានប្រភពជាដើមរួចហើយក៏មានការរលឹកគុណដល់ព្រះសង្ឃព្រះធម៌ព្រះធម៌គុណព្រះធម៌ព្រះពុទ្ធឲ្យព្រះធម៌ព្រះសង្ឃដែលព្រះសង្ឃសាវកព្រះធម្មកថានឹងលើកយកធម៌ព្រះសម្មាសម្ពុទ្ធមកសម្ដែងរមែងបាននៅការទូមានខ្លួនយើងផងរួមផ្សំជាមួយនឹងការទូមានអ្នកដតីផងចង្កៀកសម្ដីដែលមានតម្លៃឬគ្មានតម្លៃអាស្រ័យនឹងការប្រព្រឹត្តបដិបត្តិរបស់អ្នកដែលសម្ដែងនឹងអ្នកបដិបត្តិជាការសម្ដែងធម៌និងការស្ដាប់ធម៌ដោយគោរពនាំមកបាននៅចិត្តនឹងស្ងប់រងាប់ជាសមាធិដ៏ប្រសើរហើយនឹងសមាធិនេះអាចជាឧបការៈដល់បញ្ញាត្រាស់ដឹងនៅអរិយសច្ចធម៌បានទៀតផងទៀតអញ្ចឹងមនុស្សទេវតាព្រះឥន្ទព្រះព្រហ្មទាំងណាបានឃើញព្រះនិព្វានដោយសារការស្ដាប់ព្រះធម៌បានចំនួនច្រើនជាអនេកនឹងការចម្រើននៅសេចក្តីស្ងប់ចិត្តគឺជាការចម្រើននៅកុសលបានដល់ការទូមានចិត្តឲ្យនៅក្នុងសេចក្តីសុខស្ងប់ជារឿយៗនៅក្នុងបច្ចុប្បន្ននេះផងនឹងទៅប្រលោកកមុខផងមិនគិតដោយអកុសលវិតកៈឡើយទៀតគឺមិនគិតក្នុងកាមមិនគិតក្នុងការព្យាបាទមិនគិតក្នុងការបៀតបៀនប៉ុន្តែមានការគិតជាកុសលមកជំនួសអញ្ចឹងឯណាមានការដូចជារដូវយើងកំពុងតែញញុំកំពុងសប្បាយនឹងអង្គកថាពីមួយថ្ងៃទៅមួយថ្ងៃឃើញតែសบายរីករាយនៅក្នុងខណ្ឌសន្តាននេះដោយសារការមានសទ្ធានឹងឯងនេះដោយសារការមានសទ្ធាចង់បំពេញនៅកុសលនឹងបន្ថែមទៅទៀតជារឿយរឿយគ្រប់ជាន់គ្រប់ជាតិគ្រប់ថ្ងៃគ្រប់ខែទាំងអស់កុំឲ្យមានអ្វីមកបង្អាក់បង្ទុចនៅសទ្ធាគឺមានយកតែការការស្ងប់ដោយសមាធិការចម្រើននៅកុសលបានដល់ការទូមានចិត្តនឹងក្តីសុខរឿយរឿយមិនគិតដោយអកុសលវិតកៈឬក៏កម្មវិតកៈក្នុងការព្យាបាទមិនគិតក្នុងការបៀតបៀនប៉ុន្តែមានគិតជាកុសលមកជំនួសវិញនេះមិនឲ្យចិត្តយើងទំនេរក្នុងការខាត់នឹងអកុសលទេណាអញ្ចឹងយើងមានកុសលមកជំនួសដូចជាកំពុងតែសប្ថ្ងៃនឹងឯងទេណាញញុំកំពុងសំបាននឹងបុណ្យរីករាយនឹងបុណ្យសោមនស្សនឹងបុណ្យហើយការស្ដាប់ធម៌ការមើលសិភើធម៌ការសំដែងធម៌សុខកាយសុបាយចិត្តក្នុងកុសលធម៌នេះចិត្តនឹងក៏វាស្ងប់ត្រជាក់ទេណាព្រោះมันបានគិតជាអកុសលនៅក្នុងពេលកំពុងមើលកំពុងស្ដាប់ចិត្តចង់ស្មារតីសតិនឹងអ្វីស្ដាប់ប្រធាននឹងហើយយកមកវែកញែកមើលតើដូចជាប្រពុតមានប្រពុតដូចការដែរឬអត់ក្នុងការត្រាស់ដឹងរបស់ព្រះអង្គនេះត្រូវប្រដៅចិត្តដោយស្មារតីមឹងម៉ាត់ទៀតកុំឲ្យចិត្តនឹងនៅកណ្ដាលវាលក្រោមកម្ដៅនៃកិលេសនេះប្រងថាកុំឲ្យចិត្តយើងនឹងនៅក្រោមកម្ដៅកិលេសព្រោះថាកម្ដៅនៃកិលេសនឹងវាក្ដៅខ្លាំងណាស់គឺត្រូវឲ្យចិត្តនឹងជ្រោកនៅក្រោមម្លប់នៃព្រះសទ្ធំទើបចិត្តនឹងមិនក្តៅដោយកម្ដៅនៃកិលេសទៀតអញ្ចឹងគួរតែអាស្រ័យនៅព្រះសទ្ធំជាយានទេណាដើម្បីចិញ្ចាអំពីរឿងរ៉ាវក្នុងលោកនេះនិងលោកដតីព្រោះរឿងរ៉ាវក្នុងលោកវានាំឲ្យចិត្តយើងសៅមងដោយប្រការផ្សេងផ្សេងទៅទៀតសប្ដាហ៍ថ្ងៃហ្នឹងឲ្យជួបហេតុបច្ច័យរបស់
ទុសលអកសលនឹងច្រើនដូច្នេះត្រូវប្រគល់ឲ្យវិញ្ញាណត្រឹមតែដឹងទៅចោះព្រោះថាគុណដោយប្រកាសថាផ្សេងផ្សេងដូច្នេះត្រូវតែប្រគល់ឲ្យវិញ្ញាណត្រឹមតែដឹងទៅចោះព្រោះថាគុណម្ចាស់ក្តីប្រគល់ម្ចាស់ក្តីញាតិញោមក្តីពុទ្ធបរិស័ទបាសកបាសិកាក្តីឡើងកាន់ញាណព្រះសទ្ធំចិញ្ចាអំពីអារម្មណ៍នៅក្នុងលោកជាបណ្ដាបណ្ដាទេណាត្រូវមានសតិជាសារថីទូមានចិត្តត្រូវចិត្តនឹងចិញ្ចាអំពីអារម្មណ៍ដែលមិននាំមិនឲ្យស្ងប់ហើយចងចិត្តឲ្យតាំងនៅក្នុងអារម្មណ៍ណាដែលនាំចិត្តនឹងឲ្យស្ងប់សម្បីតែចិត្តស្ងប់ក៏ជាសង្ខតធរដែរទេនេះចិត្តស្ងប់ក៏ជាសង្ខតធរដែរត្រូវបានតាក់តែងដោយហេតុបច្ច័យមិនគួរយល់ចូលចិត្តដោយសេចក្តីថាប្រកាន់ថាតួខ្លួនអាត្មាអញជាអ្នកដែលសន្សំបុតសន្សំបាបនេះសូមឲ្យបានសម្រេចនៅចិត្តស្ងប់នោះឡើយហើយត្រូវតែប្រចាក់ច្បាស់ថាចិត្តស្ងប់គ្រប់ពេលពុំដែលមានម្ចាស់ជាសត្វជាបុគ្គលណាទាំងអស់ទៀតនេះចិត្តស្ងប់គ្រប់ពេលហ្នឹងគេតែងតែគិតយល់ថាខ្ញុំបកណាខ្ញុំបាទអញ្ចឹងសំដែងធម៌អីអញ្ចឹងជាបញ្ញត្តិទេទេណាបញ្ញត្តិមាន2បញ្ញត្តិបរមត្ថ1តែដល់ពេលយើងមានយើងជាដែលថាយើងមានយើងអត់មានសត្វបុគ្គលមែនពិតក៏ប៉ុន្តែនៅក្នុងបរមត្ថគឺពិតហើយទេណាគាត់បញ្ញត្តិថាខ្ញុំកណាសូមសំដែងព្រះធម៌អីអញ្ចឹងទៅទេណាអញ្ចឹងទៅការភាវនាក្តីការដែលយើងអង្គុយបដិបត្តិដែលបើចិត្តឲ្យស្ងប់នឹងវានៅលើចិត្តទួនាមធម៌នោះទេស្ងប់មិនស្ងប់នឹងលើចេតនានៃការតាំងយកទេណាចេតនាការតាំងយកការដែលចិត្តនឹងតាំងនៅក្នុងព្រះធម៌ដូចជាចម្រើនអាបានុស្តិជាដើមអញ្ចឹងដើម្បីធ្វើតាំងចិត្តនឹងឲ្យស្ងប់នៅនីវរធម៌ទាំង5នឹងបន្តបន្តមកអញ្ចឹងអញ្ចឹងពាក្យតែខ្ញុំបាទបករណាពុំដែលមានពេលណាដែលអ្នកណាគេអាចហាមញាតិញោមបានទេក៏ប៉ុន្តែគាត់ឲ្យញាតិញោមបានយល់ថាពាក្យនេះគាត់ជាពាក្យបញ្ញត្តិតែប៉ុណ្ណោះឯងពេលណាដែលយើងការប្រកាន់មួយមមនៅក្នុងការអាត្មាអញឬនាងខ្ញុំមកកាណាសំដែងក៏ដូចជាយើងបានបង្ហាញនៅពាក្យមួយថាការប្រកាន់មានបុគ្គលស្ត្រីបរោះចឹងជាដើមទេណានឹងមានអ្នកខមមិនសួរនាងខ្ញុំកាណាតាមវិស្វកទេថាចុះពាក្យដែលប្រើនាងខ្ញុំកាណាឬក៏អាត្មាភាពនេះគ្រាន់តែបញ្ញត្តិដើម្បីឲ្យតាំងនៅក្នុងការបំពេញនៅក្នុងប្រមចរិយធម៌តែប៉ុណ្ណឹងឯងដូចជាព្រះអង្គលោកសម្ដែងធម៌ទេសនាជាធម្មព្រះធម្មកថាអញ្ចឹងទៅយើងក៏បានស្ដាប់តាមរយៈសង្សាវៈដូចជាធម្មចារធម្មចារណីដូចជានាងខ្ញុំកណៃជាដើមគ្រាន់តែពាក្យជំនួសទេជាពាក្យបញ្ញត្តិតែប៉ុណ្ណឹងទេញាតិញោមកុំឆ្ងល់ណែអញ្ចឹងការដែលត្រង់តែពាក្យធម្មចារលោកគ្រូធម្មចារគ្រាន់តែបញ្ញត្តិឲ្យស្គាល់ថានេះជាលោកគ្រូធម្មចារអ្នកគ្រូធម្មចារតែប៉ុណ្ណឹងឯងតែតាមពិតទៅបរមត្ថដូចគ្នាក្រន់តែចិត្តរបស់អ្នកដែលបានសំដែងឬអ្នកដែលបានបដិបត្តិហើយនឹងវិចាស់ខ្លាអាចយល់ជ្រៅជ្រៅជាងកូយូគីវិចរថ្មីនឹងហើយក៏បានចេះដឹងជ្រួលជ្រាបបន្តិចបន្តួចតាមព្រះអភិធម្មក្តីប្រសូតក្តីវិន័យក្តីក៏យកមកចែកចាយដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានយល់ពីរយៈមកជ្រៅទេណាពីរយៈមកជ្រៅទៅប៉ុណ្្នឹងឯងហើយមួយទៀតឆ្ងល់ថាក្នុងពេលដែលចិត្តខ្ញុំកណាស្ងប់នេះតើឲ្យថាយ៉ាងម៉េចទៅវិញនេះនេះអ្នកខមមិនពីរដ្ឋធានីភ្នំពេញទៀតណាថាសុំមិនចេញឈ្មោះគឺគេដាក់ថានៅក្នុងនោះថាដាក់ថាបញ្ញាបញ្ញាទៀត
មិនដឹងជាខ្ញុំកណ្ដាហ្នឹងឆ្លើយថាម៉េចឆ្លើយទាំងចឹងវិញចោះយ៉ាងណាបាទបាទសួរថាតើឲ្យឆ្លើយថាយ៉ាងម៉េចពេលដែលចិត្តស្ងប់ខ្ញុំនឹងខ្ញុំប្រកាសណាស្ងប់ស្ងប់របៀបម៉េចការស្ងប់ទាំងអស់នោះការដែលស្ងប់ពីកិលេសទាំងអស់នោះគឺដោយសារចិត្តនឹងបានអប់រំបានស្ដាប់ហើយក៏បានទូលមានអប់រំទៀតណាបានស្ដាប់ព្រះសធម្មបានទូលមានបានអប់រំចិត្តកុំឲ្យកំរើកញាប់ញ័រនឹងលោកធម៌ទាំង8ជាដើមអញ្ចឹងគឺការដែលចិត្តហ្នឹងបន្ទុំអប់រំត្បងទៀតហើយការដែលរក្សាសិលហ្នឹងគឺកាយវាចាចិត្តហ្នឹងដែលបុគ្គលមានបញ្ញត្តិម្នាក់ម្នាក់ជាបុគ្គលខកខអីជាដើមទៅរក្សាសិលហ្នឹងគឺយើងរក្សាចិត្តនឹងឯងអញ្ចឹងចិត្តនេះដែលជាតួបរមត្ថគឺតួនាមធម៌ចិត្តនេះបើមិនបានអប់រំចិត្តហ្នឹងបើមិនបានស្ដាប់នឹងការទូមានពុទ្ធអាវត្តរបស់ព្រះសម្មាសម្ពុទ្ធទេតែងតែភ្លើតភ្លើនតែងតែឃ្លីងឃ្លោងអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាឲ្យអោបទូអោបរុំចិត្តទូមានចិត្តតាមរយៈការចម្រើននៅអានាបានុស្តិក្តីតាមឲ្យចិត្តនឹងបានស្ងប់ជាសមាធិក្តីទើបយើងបានស៊ីជម្រៅទៅរកវិបស្សនាទូបញ្ញានេះញោមអញ្ចឹងញាតញោមបានយល់ហើយអញ្ចឹងពាក្យនេះពាក្យបញ្ញត្តិបានជាគ្មានស្ត្រីបរោះបកគលនៅលើលោកនេះមានតែមាននៅក្នុងបញ្ញត្តិដែលគាត់នៃសន្តមត់ណាបញ្ញត្តិនឹងប្រែតែពាក្យសន្តមត់សន្តមត់ឲ្យតាំងនៅក្នុងបកលកខតប៉ុណ្្នឹងឯងតែចុងក្រោយរបស់យើងមានគ្មានទេមានតែរូបធម៌នាមធម៌តែប៉ុណ្្នឹងឯងញាតិញោមបានយល់ហើយនៅក្នុងទីតីនេះពេលណាដែលយើងពោលហាមក្នុងការកុំឲ្យថាអញឬក៏បកលសតិបរោះមិនមែនហាមទេទៀតគ្រាន់តែពន្យល់វែកញែកឲ្យញាតិញោមមួយចំនួនបានយល់អំពីបញ្ញត្តិនិងបរមត្ថនេះឲ្យយល់អញ្ចឹងគ្រប់យ៉ាងពេលណាដែលនាងខ្ញុំការសម្ដែងក្តីឬមួយពីការចម្រើនញាតិញោមចម្រើនពីកុសលធម៌គ្រប់យ៉ាងក្តីប៉ុន្តែដោយសារការមានការសម្ដែងក្នុងកិច្ចបដិបត្តិដូចជាសម្ដែងពីអានាបាននសតិរហូតដល់បានសម្រេចរហូតដល់ចិត្តស្ងប់ជាសមាធិរហូតដល់ចម្រើននៅវិបស្សនាពីទ្វារ6អារម្មណ៍6អីជាដើមអញ្ចឹងផាសៈ6ជាដើមអញ្ចឹងទេណានឹងគ្រាន់តែពាក្យដែលវាមានជម្រៅអ្នកស្ដាប់ខ្លះមិនយល់មិនដល់មែនទេក៏ទៅជាយល់ខុសចាក់ខ្លឹមសារនៃព្រះធម៌ទៅអញ្ចឹងបានព្រះអង្គថាសតិជាគ្រឿងហាមជាគ្រឿងបិទនៅខ្សែតណ្ហាសតិគឺការរលឹកទេណាការរលឹកអញ្ចឹងការដែលយើងធ្វើការចម្រើនពីអាណាបារហូតដល់សមាធិរហូតដល់វានវិបស្សនានេះគេដោយសារមានសតិសតិជាចម្បងសតិរលឹកគ្រប់ដង្ហើមចិញ្ចោសតិរលឹកនៅក្នុងការដែលចិត្តបានស្ងប់ហើយមិនអោយទៅសេពនៅអារម្មណ៍នៅនិវធទាំង5ទៅគ្រប់សង្កត់និវធទាំងឲ្យត្រុំនៅក្នុងពេលណាដែលយើងបានចិត្តស្ងប់បានជាសមាធិអញ្ចឹងនៅក្នុងនឹងការដែលនាងខ្ញុំកណ្ណថាការសិក្សានៅសភាវធដែលកំពុងប្រកាសកំពុងចម្រើននៅក្នុងអនាបាក្តីនៅក្នុងសតបដ្ឋាន4ក្តីនៅក្នុងវិបស្សនាក្តីនឹងគឺតួបញ្ញានឹងឯងទៀតដែលបានយល់បានដឹងស៊ីជម្រៅគឺតួបញ្ញានឹងឯងចាំនាងខ្ញុំកណ្ណរាប់រៀងអំពីបញ្ញាមានប្រមាណយ៉ាងបន្តទៅទៀតនឹងហើយតើជាការលះបង់នៅក្តីប្រកាន់នេះកាន់ថាតួខ្លួនជាអ្នកធ្វើនៅកសលធរឲ្យកើតឡើងព្រោះថាមិនដឹងថាសង្ខតធរគ្រប់យ៉ាងកើតឡើងអាស្រ័យបច្ច័យទេទៀតនឹងហើយអាកើតឡើងគ្រប់យ៉ាងនេះវាសូនចាកសត្វបកុលក្នុងបច្ច័យនោះឯងអញ្ចឹងបើវិញ្ញាណខណ្ឌក៏ជាអនត្តាតើខំប្រឹងធ្វើចិត្តនឹងឲ្យស្ងប់ដើម្បីណាព្រោះថាសម្បីតែចិត្តមិនស្ងប់ក៏មិនមែនជារបស់យើងដែរទៀតនេះវាជាតួកិលេសទេពាក្យនេះមិនមែនហាមការឲ្យថាបុគ្គលកបុគ្គលខឬក៏បុគ្គលឈ្មោះមួយមួយហ្នឹងមិនមែនហាមទេគ្រាន់តែអ្នកខ្ញុំកណាវេញញែកក្នុងការ
វិសបកគុំមិនមកនាងខ្ញុំកណាអំពីបញ្ញត្តិនិងបរមត្ថតែប៉ុណ្ណឹងឯងដែលនាងខ្ញុំកណាសំដាយពីពាក្យរបស់បរមត្ថទៅនោះឃើញថាញាតិញោមមួយចំនួនលោកបានយល់តែញាតិញោមដែលបានស្រាលមិនទាន់យល់ទេក្នុងការដែលយើងមិនទាន់យល់ហ្នឹងគឺនាងខ្ញុំកណានឹងសូមបកស្រាយដើម្បីនៅក្នុងប្រយោជន៍នៃការបដិបត្តិតើបានចិត្តស្ងប់បានស៊ីជម្រើសដល់អរិយសច្ចធម៌យ៉ាងណាដែលយើងបដិបត្តិតាមទ្វារ6យ៉ាងណានោះគឺលើកឡើងគ្រាន់ថានៅក្នុងអង្គុត្រនិកាយបត្រៃបិដកលេខ50ទេណាប្រយោជន៍នៃសមាធិព្រះអង្គសម្ដែងថាប្រយោជន៍ដែលមានវិមុតតញ្ញាណទស្សនៈជាអានសង្ឃយថាពុទ្ធញ្ញាណទស្សនៈមាននិព្វតានិងវិរៈកៈវិរៈគាគឺថាវិរៈកៈហ្នឹងគឺរិះកៈហ្នឹងឯងជាប្រយោជន៍មាននិព្វតាជាអានសង្ឃចឹងសមាធិនឹងមានយថាភូតញ្ញទស្សនៈសុខៈមានសមាធិជាប្រយោជន៍មានសុខៈជាអានិសង្ឃដូចជាបមោជៈមានបៃតេមានបស្សតិជាអានិសង្ឃចឹងអាវុបអវិបបដិសារៈមានបមោជៈជាប្រយោជន៍អញ្ចឹងពួកសិលជាកុសលដែលមានអវុបបដិសារៈនឹងជាប្រយោជន៍នឹងមានអីខះក្នុងអានិសង្ឃប្រការនេះក្នុងនេះព្រះអង្គលោកសម្ដែងថាក្នុងអង្គតរនិកាយហ្នឹងទេណាព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយតែងអានិសង្ឃគ្រប់ប្រការដែលលើកឡើងនេះគឺវាតែងទៅហូរទៅកាន់ធម៌ទាំងឡាយធម៌ទាំងឡាយតែងតែញ៉ាំងធម៌ទាំងឡាយឲ្យចេញដើម្បីចេញចាកពីទីមិនមែនត្រូវគឺព្រះនិព្វានដោយប្រការដូចនេះឯងនឹងអ្នកដែលមានសក្តីព្យាយាមដើម្បីលះបង់នៅពួកអកុសលធម៌ចេញដើម្បីញ៉ាំងពួកកុសលធម៌ហ្នឹងឲ្យកើតឡើងជាអ្នកដែលមានកម្លាំងទេណាមានសក្តីប្រឹងប្រែងខ្ជាប់ខ្ជួនមិនដាក់ធរៈចោលក្នុងកុសលធម៌ទាំងពួងទាំងឡាយហើយនេះរមែងកើតប្រកបដល់យោគីវចរអ្នកដែលមានដូចថាធម្មមិត្តល្អមានសម្លាញ់ល្អប្រកបដោយបញ្ញាដែលអាចកំណត់នៅការកើតនិងការវិនិច្ឆ័យនៃបញ្ចខន្ធគឺគ្រឿងរំលាយនៅសិលេសដល់ប្រសើរជាធម្មជាតិដល់នៅកិរិយាអស់ទៅនៃទុកដោយប្របីចឹងព្រះអង្គសម្ដែងថាមនីលភិក្ខុទាំងឡាយមួយទៀតភិក្ខុដែលនៅក្នុងធម៌ទាំង5នេះហើយក៏បីចម្រើនមេត្តាដើម្បីលះជាបានចម្រើនអាណាបានសតិដើម្បីផ្ដាច់បង់នៅវិតកៈចម្រើននៅអនិច្ចសញ្ញាដើម្បីដកចោលនៅអស្មិមានៈមនីលភិក្ខុទាំងឡាយសេចក្តីសម្គាល់ថាមិនមែនខ្លួនរមែងប្រកបដល់ភិក្ខុអ្នកដែលមានសេចក្តីសម្គាល់ថាមិនទៀងចឹងភិក្ខុដែលមានសេចក្តីសម្គាល់ថាមិនទៀងភិក្ខុអ្នកដែលមានសេចក្តីសម្គាល់ថាមិនមែនខ្លួនរមែងដល់នៅព្រះនិព្វាននេះជាប្រពុទ្ធិកាទេណានៅក្នុងអង្គុត្រនិកាយតែនាងខ្ញុំកាលបានដកស្រង់មកជាគ្រឿងដែលដកចោលនៅអស្មិមានៈនៅក្នុងបច្ចុប្បន្នអញ្ចឹងធ្វើដំណើរទៅតាមផ្លូវដ៏ប្រសើរហើយមិនស្រណោះអឡាអឡៃរាល់សង្ខារដែលជាអនុសយៈរបស់មជ្ឈរាជនេះគឺជាការដែលធ្វើឲ្យធម៌4គឺជារៀបជាធិមរណៈហ្នឹងបន្តរហូតរឿយៗទៀតទេมันអាចមានឱកាសទេណាมันអាចមានឱកាសបន្តទៀតទេបើសិនជាអ្នកបានដល់យល់ដល់ដូចនឹងខ្ញុំកណាសំដိုင်းនឹងហើយគឺมันមានឱកាសកើតទៀតទេនៅក្នុងជរាបជាតិមរណៈភពថ្មីដែលជាចរន្តនៃសេចក្តីទុក្ខធ្វើឲ្យចិត្តនឹងជួបចំពាក់នឹងទុក្ខជួបចំពាក់នឹងរូបនេះมันមានសេចក្តីសុខចឹងឲ្យរីករាយនៅក្នុងអមតៈធម៌ជាជំរកចិត្តដ៏ខ្សែងខ្សាតក្នុងបច្ចុប្បន្នជាផ្លូវដ៏ប្រសើរដែលធ្វើដំណើរដ៏ល្អអាចនាំកាយនិងចិត្តជួបព្រះនិព្វានបាននេះគ្រប់យ៉ាងសុទ្ធតែជារបស់អនត្តាទៀត
បើបានបំពេញបុណ្យកុសលដែលសាងមានពិតសូមឲ្យការតាំងចិត្តរបស់ឧបាសកបាសិកាទីយុធាយកាទាំងអស់គ្រប់រូបនឹងបានរួចចាកនៅអំពីសេចក្តីទុក្ខឆ្លងនៅក្នុងសង្សារវដ្តជានិច្ចទៀតណាចឹងសេចក្តីទុក្ខធ្វើឲ្យយើងដឹងអំពីតម្លៃនៃសេចក្តីសុខចឹងមេរៀនទីនេះមិនអាចរកឃើញនៅគតិរបស់លោកអ្នកដែលដល់ព្រមដោយសិលសមាធិយល់ណាជារស់នៅដោយសេចក្តីមិនប្រមាណរួចផុតសលាហើយអំពីលោភៈទោសៈនិងមោហៈព្រោះដឹងថាដោយការប្រប្រែងនោះបានឡើយព្រោះអាការអប់រំកាយក្តីចិត្តក្តីវិចារក្តីអប់រំឲ្យបានបញ្ញាចាក់ធ្លុះក្តីជីវិតរបស់យើងក៏ច្រើនដោយល្អប្រណិតឡើងរឿយៗមិនមានអ្នកដតីណាឲ្យយើងបានឡើយក្រៅពីការយើងគ្រប់បដិបត្តិទាំងអស់ព្យាយាមទេណាម្យ៉ាងកុសលកម្មដែលជាឧបនិស្ស័យសន្សំនៅក្នុងសន្តាននិងម្យ៉ាងទៀតគុណធម៌ចម្ពោះចំណេះចេះដឹងការយល់ដឹងមានការចម្រើនឡើងនេះជាអភិវឌ្ឍភាពនៃជីវិតនៅក្នុងបច្ចុប្បន្ននឹងយើងបានយល់បានជ្រាបនៅធម៌បសម្មាសម្ពុទ្ធទៅជាភាពមួយអភិវឌ្ឍនៃភាពជីវិតមិនឲ្យជីវិតនឹងក្រៀមសពលមិនឲ្យជីវិតទៅទេបានឡើយទៀតណាមិនឲ្យជីវិតខាតទៅទេនៅក្នុងបច្ចុប្បន្នជាតិនេះទេបន្តទៅទៀតដើម្បីផ្សារពុជព្រោះពុជទាំងអស់នេះជាពុជបុណ្យជាពុជកុសលដូចខ្ញុំកាលលើកសម្ដែងពីមុនអញ្ចឹងទៅដោយកុសលភាវនាគឺការចម្រើនបុណ្យសម្រាប់នៅបញ្ញាចឹងដាក់ក្នុងមនាមនុស្សទាំងឡាយអ្នកដែលមានការទូមានខ្លួនហើយដោយអរិយមគ្គគឺជាមនុស្សដ៏ប្រសើរទៀតណាព្រះអង្គលោកសម្ដែងអញ្ចឹងនឹងក៏យើងលើកឡើងថាការដែលនាងខ្ញុំកណាសម្ដែងអំពីអនាបាសមាធិញាតិញោមមួយចំនួនក៏បានគោរពបដិបត្តិបានស្ងប់ហើយក៏បានចង់ឆ្លងទៅវិបស្សនាជារឿយៗបន្តទៅទៀតនោះក៏ដោយសេចក្តីជ្រះថ្លាដោយការឃើញដោយការថាយកីស្គាល់ច្បាស់នៅកិច្ចបដិបត្តិនេះធម៌ដែលត្រូវលះធម៌ដែលត្រូវជំរុះចោលគឺកិលេសធម៌ដែលត្រូវលះចោលនឹងនៅក្នុងសមាធិគឺនិវធម៌ទាំង5នឹងឯងកាមឆន្ទៈជាបាទតិនងមធៈឧទ្ធចៈគុញ្ញៈវិចិកិច្ចានឹងឯងជាធម៌ដែលត្រូវលះបង់ដោយលះបង់ធម៌5នឹងគ្រប់ប្រកបធម៌5នឹងបានសមាធិចិត្តមកជាឯកកតាចិត្តតែមួយអារម្មណ៍តែមួយហើយបានស្ងប់នៅក្នុងជីវិតនៅក្នុងសង្គមគ្រួសារក៏ស្ងប់ដែរមិនរើបំរាស់មិនទៅរត់កម្មគុណដោយការដែលយើងសម្រាប់តែគូស្វាមីភរិយាសម្រាប់តែនៅក្នុងសង្គមគ្រួសារតែប៉ុណ្ណោះណាមិនអាចឈានទៅរកស្រីក្មេងទៅអំណាចនៃកិលេសតណ្ហានឹងបង្កប់បង្ជាទៅឲ្យកើតវិរិយៈនោះឯងនឹងនេះបានថាចាក់ធ្លុះបញ្ចាំងដូចថាចាក់ធ្លុះបញ្ចាំងអំពីការចេះស្រឡាញ់ខ្លួនចេះភ័យចេះក្នុងមានការភ័យក្នុងវត្តដាក់នេះតាមការបដិបត្តិទៅតាមបណ្ឌិតដង្ហើមចិញ្ចូលទៅក្តីដែលញាតញោមមួយចំនួនឃើញមិនមកថាគ្រាន់តែតាមដង្ហើមចិញ្ចូលសោះណាស្រាប់តែមានការវេទនាកើតឡើងដោយការវេទនាកើតឡើងនោះដោយមិនដឹងកើតពីទីណាមកអញ្ចឹងញាតញោមអត់ទាន់បានយល់ពីវេទនាហើយអ្នកខ្ញុំកាលណាក៏សំដែងពីវេទនានឹងសំដែងពីវេទនានោះមកជួយញាតញោមឲ្យស្ដាប់ថាការវេទនាទាំងអស់នេះវាមកពីមានសញ្ញាហើយសញ្ញានោះក៏ទទួលបានពីររូបរូបខណ្ឌវេទនាខណ្ឌសញ្ញារខណ្ឌសង្ខារខណ្ឌដែរឃើញទេអញ្ចឹងបានថាវេទនាទទួលពីមានរូបមានរូបសពថ្ងៃដូចជាញាតញោមរស់នៅសពថ្ងៃអញ្ចឹងចាមានរូបមានទុកដល់មានរូបមានវេទនាវេទនាគឺសេចក្តីទុកនឹងឯងហើយសូវអីវេទនាកើតពីណាកើតមកពីមានរូបហើយសញ្ញាកើតពីទីណាសញ្ញាកើតមកពីវេទនានឹងឯងដែលសម្គាល់ឲ្យថានេះជាសេចក្តីទុកនេះជាសេចក្តីសពហឹម
ហើយចុះសញ្ញានឹងបានទទួលអ្វីបានជាបានដឹងថាមានទុក្ខវេទនាមានរូបមានទុក្ខមកពីសង្ខារសង្ខារធម៌នេះបង្កើតមកនៅក្នុងធម្មជាតិដែលបង្កើតមកមានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនឹងចុះសួរថាខណ្ឌទាំង5នឹងកើតមកដោយការបដិសន្ធិប៉ុន្មានចុះអ្វីដែលបង្កើតក្នុងការបដិសន្ធិគឺកម្មហើយថាវិផលវិបាកនិងផលកម្មផលដែលយើងទទួលបានគឺបុណ្យដែលយើងបានធ្វើអំពើល្អតែមិនទាន់ដល់បានការត្រាស់ដឹងទៅព្រះនិព្វានក៏ត្រូវកើតក្នុងកំណើតក្នុងមនុស្សរហូតដល់បានលះកិលេសបន្តិចម្ដងរហូតបានសោតតាសកតិអនាគេមិអរហត្តអីយ៉ាងទៅទៀតណារីងស្ងួតអស់ទៅបានទៅព្រះនិព្វានអញ្ចឹងវាបន្តនៃចិត្តជ្រាបចិត្តិមរណៈដោយវិបាកកម្មនឹងឯងវិបាកផលដែលយើងបានសាងនេះអត់មានអ្នកដទៃណាឲ្យញាតិញោមពុទ្ធបរិស័ទក្រៅពីយើងឲ្យខ្លួនយើងនោះទេហើយហេតុអីបានថាពាក្យស្លាប់ហើយមិនកើតទៀតមិនមែនទេព្រះពុទ្ធលោកសម្ដែងថាស្លាប់ហើយមិនកើតទៀតក៏តថាគតមិនសម្ដែងតែគ្រាន់ថាអ្នកដែលស្លាប់ហើយកើតទៀតដោយមានហេតុនិងបច្ច័យចុះហេតុបច្ច័យមានប្រមាណយ៉ាងដែលត្រូវឲ្យមនុស្សយើងហេតុបច្ច័យអវិជ្ជាតណ្ហាឧបាទានកម្មអាហារជាបច្ច័យត្រង់ហ្នឹងអវិជ្ជាដោយសារអីដោយសារយើងល្ងងបានប្រព្រឹត្តនៅអកុសលទៀតនេះយើងអត់ស្ដាប់អត់ជឿកម្មនឹងផលយើងប្រព្រឹត្តតែអំពើអាក្រក់ល្មមអីយ៉ាងធ្លាក់ទៅអបាយភូមិទៅនឹងជាផលនឹងជាកម្មហើយជាផលគឺអ្នកដែលមានសិលអ្នកដែលធ្វើទានអ្នកដែលរក្សាសិលអ្នកដែលមានសមាធិចិត្តស្ងប់អ្នកដែលមានបញ្ញានឹងហៅថាវិជ្ជាហ៎ដែលអ្នកខ្ញុំងាសំដែងទៅត្រីមុនគាត់ស្ដាប់បានថាវិជ្ជាកើតហើយញៀនកើតហើយនោះអត់ទេណាត្រង់ហ្នឹងឯងបើសិនជាវិជាកើតហើយញៀនត្រូវកើតឡើងតាមនេះក្នុងក្រាតសម្ដែងអំពីទស្សនៈញៀនបាយមិញហ្នឹងវិមុតញៀនបាយមិញហ្នឹងអញ្ចឹងញាតិញោមនៃបរិបត្តិទៅដល់កម្រិតហ្នឹងទើបយល់អំពីសេចក្តីស្ងប់និងយល់អំពីទុក្ខសច្ចៈពិតណែយល់ពីព្រះពុទ្ធដីកានិងពុទ្ធាវាសរបស់ព្រះសម្មាសម្ពុទ្ធរហូតដល់បច្ចុប្បន្ននេះពាក្យកដាសាសនាឲ្យនៅតែមានប្រសង់សាវកនៅតែមានឧបាសកបាសិកាហ្នឹងជ្រះថ្លាទៀតទៀតដោយសារឃើញនេះឃើញនេះនឹងខ្ញុំការវេញញែកអំពីជ្រាបជាតិមរណៈអមិញហេតុបច្ច័យរបស់វាកើតតយ៉ាងណានោះគឺត្រឹមប៉ុណ្្នឹងចោះហើយក៏ដល់ម៉ោងដែរហើយទៀតណា45នឹងទុកឲ្យព្រះម្ចាស់សម្របសម្រួលលោកបន្ថែមបន្ថយត្រង់ណាក្នុងយប់នេះនាងខ្ញុំបកសនៈកាលសំដែងនេះគឺក្នុងបកណ្ណកធលើកអំពីជីវិតលើកអំពីចម្រើនអនាបាសមាធិលើកអំពីវិបស្សនាទួបញ្ញាចាំរៀនទីស្អែកបន្តបញ្ញាបន្តទៅទៀតសូមអរប្រគុណសូមអរប្រគុណញាតិញោមទាំងអស់ប្រគុណចាស់តាម Facebook និងញាតិញោមនៅក្នុងប្រទេសក្រៅប្រទេសបានជួយគុំមិនរាល់ថ្ងៃនេះនិងប្រគេនពេលវេលាទៅដល់ព្រះម្ចាស់សម្របសម្រួលសូមរតនាសូមអរប្រគុណសូមអរគុណទៀតបាទសាធុសាធុបសូមអរគុណលោកយាយគ្រូណានៅក្នុងរាត្រីយប់នេះតែញាតិញោមបានស្ដាប់នៃការលើកឡើងនៅប្រធរណាដល់ក្បោះក្បាយតែលោកយាយគ្រូលើកឡើងគេដល់កណាជាម្ចាស់ចែកជូនដល់ញាតិញោមពុទ្ធបរិស័ទថ្ងៃកណានឹងញាតិញោមដូចញាតិញោមបានស្ដាប់លោកយាយគ្រូលើកឡើងហើយថាយើងប្រកណ្ណកធរទេថ្ងៃយើងអត់ទាន់បានលើកប្រធានបទថ្មីទេថ្ងៃចា៎ដូចជាសរុបនៅក្នុងការបដិបត្តិសមាធិថ្ងៃបាទថ្ងៃខាងមុខយើងនឹងមានប្រធានបទថ្មីមួយទៀតដើម្បីឲ្យញាតិញោមបានស្វែងយល់ណាតាមខ្ញុំកណាចង់លើកអំពីវិបស្សនាតែម្ដងហ្នឹងហើយរបៀបវិបស្សនាយ៉ាងម៉េចយ៉ាងម៉េចឲ្យញាតិញោមហ្នឹងបាន
បានស្វែងយល់អំពីវិបស្សនាណាក្រោយពេលដែលញាតិញោមសិក្សាសមាធិកន្លងមកអញ្ចឹងញាតិញោមប្រកាសជាចង់ទៅបដិបត្តិនៅក្នុងវិបស្សនាហើយយើងតើការបដិបត្តិលើវិបស្សនានោះនឹងសិក្សាអ្វីខ្លះទៅលើតួរបស់វិបស្សនាឬក៏អារម្មណ៍របស់វិបស្សនាអញ្ចឹងទៅឬក៏អីទៅជាឫសគល់របស់វិបស្សនាហើយការសិក្សាវិបស្សនានឹងជួបអីខ្លះនឹងឃើញអីខ្លះណាអញ្ចឹងញាតិញោមចាំស្ដាប់ចាំធ្វើការស្វែងយល់ទាំងអស់គ្នានៅថ្ងៃខាងមុខគឺយើងនឹងលើកប្រធានបទហ្នឹងដើម្បីឲ្យញាតិញោមបានយល់ប៉ុណ្្នឹងហើយកណាប៉ុណ្ណេះទៅចាស់ញាតិញោមដោយសារតែម៉ោងពេលនៃកម្មវិធីរបស់យើងគឺមានកំណត់គឺយើងទុក10នាទីសម្រាប់ចាក់ឈ្មោះលោកយាយគ្រូដែលថ្លែងចំណូលអរគុណនិងអរគុណដល់ញាតិញោមពុទ្ធបរិស័ទដែលតែងតែជួយឧបត្ថម្ភនៅក្នុងការផ្សព្វផ្សាយប្រធរដែលយើងផ្សាយជារៀងរាល់យប់ចាប់ពីម៉ោង8ដល់ម៉ោង9ប៉ុណ្ណាព្រោះថាការផ្សព្វផ្សាយប្រធរនេះគឺយើងជួលម៉ោងណាមួយម៉ោងក្នុងមួយយប់ហើយក្នុងមួយខែហ្នឹង500ដុល្លារជាងនឹងអញ្ចឹងការដំណើរការទៅបានក៏អាស្រ័យទៅលើញាតិញោមពុទ្ធបរិស័ទតែប្រសិនបើមិនមានញាតិញោមពុទ្ធបរិស័ទជួយឧបត្ថម្ភទេការផ្សព្វផ្សាយប្រធាននេះក៏មិនអាចដំណើរការទៅបានដែរព្រោះអញ្ចឹងញាតិញោមដែលបានជួយឧបត្ថម្ភក៏ជាថ្លាអនុមោទនាអញ្ចឹងទៅប៉ុណ្ណាដើម្បីសម្រេចជាបុណ្យជាកុសលណាព្រោះថាការដែលយើងធ្វើការជ្រះថ្លានៅក្នុងប្រធរបូជានៅក្នុងប្រធរនេះគឺធ្វើឲ្យយើងនឹងមានឧបនិស្ស័យមានបញ្ញាច្រើនហ្នឹងហើយជាតិខាងមុខហ្នឹងគឺសម្បូរបញ្ញាគេហៅថាចូលធម្មទានណាលោកយាយគ្រូហ្នឹងហើយធម្មទានឈ្នះអស់ទានទាំងពួងហ្នឹងហើយកណាប៉ុណ្ណេះទៅចោះញាតិញោមដោយសារតែម៉ោងពេលយើងដល់ហើយយើងក៏បញ្ចប់នៅក្នុងកម្មវិធីមុនបញ្ចប់នៅក្នុងកម្មវិធីខ្ញុំកណាអាត្មាភាពសូមខន្តីអភ័យទោសនៅរាល់កំហុសឆ្គងទាំងអស់ដែលកើតឡើងអំពីការសម្ដែងប្រធរក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់សម្ដែងទៅហើយក្រែងគប់ជូនជាមានការលើលួសខ្វះខាតដោយត្រង់ចំណុចអណានិមួយដោយអចេតនាគុសុមព្រះករណាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់អង្គខ្ញុំកណាត្មាភាពក៏ដូចជាលោកយាយគ្រូយ៉ាងទៀតសូមលើកបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះឧទ្ទិសប្រគេនដល់ប្រសពព្រះអង្គគ្រូព្រះធម្មវិបស្សនាសម្បុនធឿនគេតុធម្មប្រសពព្រះធម្មវិជាគ្រប់ព្រះអង្គដែលបាននៅនៃចិត្តធម៌ទៅហើយសូមប្រសពទាំងអស់នោះទទួលត្រៃអរអនុមោទនាបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះសូមប្រគេនបុណ្យកុសលដល់ព្រះអង្គគ្រូគ្រប់ព្រះអង្គព្រះធារានុធារៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទណាគ្រប់រូបទាំងអស់កណសោបានសម្រេចនូវបុណ្យកុសលឲ្យស្មើនឹងខ្ញុំកណអាត្មាភាពរួមជាមួយលោកយាយគ្រូកំបីអខានឡើយដោយសារតែម៉ោងពេលកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំកណអាត្មាភាពប្រធមវិចារនៅប៉ុណ្ណាលោកយាយគ្រូធម្មវិចារហេងវិសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាសូមប្រគេននឹងជម្រាបជូនដំណឹងដល់ព្រះធារានុធារៈគ្រប់ព្រះអង្គសិលវ័នសិលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាប